ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរបានយាងមកដល់មាតុភូមិវិញហើយនៅរសៀលថ្ងៃទី23ខែកញ្ញានេះខណៈព្រះមហាក្សត្រកម្ពុជានឹងយាងធ្វើជាព្រះរាជាធិបតីក្នុងព្រះរាជពិធីសម្ពោធវិមានរដ្ឋធម្មនុញ្ញនៅថ្ងៃទី24ខែកញ្ញាស្អែកនេះព្រះករុណានរោត្តមសីហមុនីនិងសម្តេចម៉ែបានយាងមកដល់មាតុភូមិវិញបន្ទាប់ពីទ្រង់ទាំងទ្វេបានយាងទៅពិនិត្យព្រះរាជាសុខភាពនៅទីក្រុងប៉េកាំងប្រទេសចិនតាមការកំណត់របស់គ្រូពេទ្យយោងតាមគេហទំព័រ Facebook របស់ប្រធានព្រឹទ្ធសភាលោកហ៊ុនសែនដែលបានអញ្ជើញទៅទទួលព្រះរាជដំណើរព្រះមហាក្សត្រនិងសម្តេចម៉ែយាងនិវត្តន៍ពីទីក្រុងប៉េកាំងប្រទេសចិនបានសរសេរថាការធ្វើមាតុភូមិនិវត្តន៍ពីទីក្រុងប៉េកាំងបន្ទាប់ពីបានយាងទៅពិនិត្យព្រះរាជសុខភាពកាលពីថ្ងៃទី26ខែសីហាឆ្នាំ2024កន្លងទៅនេះឋានៈដឹកនាំជាន់ខ្ពស់នានាដែលបានអញ្ជើញទៅទទួលព្រះរាជដំណើរវិលត្រឡប់របស់ព្រះមហាក្សត្រនិងព្រះមហាក្សត្រីរួមមានលោកហ៊ុនសែនលោកហ៊ុនម៉ាណែតលោកសៃឈុំលោកហ៊ីសំរិនលោកសខេងលោកទៀបាញ់លោកស្រីម៉ែនសមននិងថ្នាក់ដឹកនាំជាច្រើនអ្នកទៀតនៅថ្ងៃទី24ខែកញ្ញាស្អែកនេះព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជានិងយាងជាព្រះរាជាធិបតីក្នុងព្រះរាជសម្ពោធវិមានរដ្ឋធម្មនុញ្ញដែលមានទីតាំងស្ថិតនៅឯខាងលិចវិមានឯករាជ្យរាជធានីភ្នំពេញតាក់ទងទៅនឹងបញ្ហារដ្ឋធម្មនុញ្ញនេះអ្នកខ្លាំមើលសិទ្ធិមនុស្សលោកសង្កសានករណាអះអាងថាគិតតាំងពីឆ្នាំ1994មករដ្ឋធម្មនុញ្ញកម្ពុជាត្រូវបានធ្វើវិសោធនកម្មឬកែប្រែចំនួន10លើករួចមកហើយនឹងត្រូវគេមើលឃើញថាការធ្វើវិសោធនកម្មទាំងអស់នោះសុទ្ធសឹងតែដើម្បីការកេងចំណេញផលប្រយោជន៍នយោបាយរបស់បកកណ្ដាលអំណាចតែប៉ុណ្ណោះប្រពន្ធដដែលអះអាងថារដ្ឋធម្មនុញ្ញកម្ពុជាត្រូវបានរំលោភបំពានក្រោមរូបភាពវិសោធនកម្មដើម្បីកែប្រែខ្លឹមសារដើមជាច្រើនលើកច្រើនសារដោយគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនក្នុងល្បិចកលឲ្យក្រុមគ្រួសារត្រកូលហ៊ុនក្តោបក្តាប់អំណាចបានពេញដៃនិងបន្តអំណាចទៅថ្ងៃមុខលោកសង្សានករណាបន្ថែមថាប្រជាពលរដ្ឋខ្មែរដែលគ្រាន់តែប្រើសិទ្ធិអហិង្សាទាមទារយុត្តិធម៌ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញដែលអង្គការរដ្ឋត្រូវតែដោះស្រាយនោះក៏ត្រូវតែក្រុមបកពួករបស់លោកហ៊ុនសែនចាប់ខ្លួនបញ្ចូលគុកទាំងគ្មានកំហុសដែរនៅពេលកន្លងមករដ្ឋធម្មនុញ្ញកម្ពុជាត្រូវបានបង្កើតឡើងកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ1993និងឡាយប្រហត្តលេខាឲ្យប្រើប្រាស់ជាផ្លូវការដោយព្រះបាទនរោត្តមសីហនុដែលបានផ្ដួចផ្ដើមឡើងក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991